សូមស្វាគមន៍មកកាន់ ESL Cambodia សួស្តីអ្នកទាំងអស់គ្នា ថ្ងៃនេះលោកគ្រូនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបសួរនិងប្រាប់ពីប្រទេសកំណើតនិងសញ្ជាតិជាភាសាអង់គ្លេសនៅពេលដែលយើងចង់សួរគេថាមកពីណា យើងត្រូវសួរថា Where are you from? សម្រាប់ការឆ្លើយតបវិញ សូមប្រយ័ត្នចំណុចនេះនេះគឺជាកំហុសដែលអ្នករៀនដំបូងដំបូងតែងតែជួបប្រទះគឺការប្រើពាក្យ from ខុសកន្លែង យើងប្រើពាក្យ from ជាមួយតែឈ្មោះប្រទេសប៉ុណ្ណោះឧទាហរណ៍ I am from Cambodia. ខ្ញុំមកពីប្រទេសកម្ពុជាប៉ុន្តែប្រសិនបើយើងចង់ប្រាប់ពីសញ្ជាតិយើងមិនត្រូវប្រើពាក្យ from នោះទេកុំនិយាយថា I am from Cambodian ឲ្យសោះវាខុសហើយប្រយោគដែលត្រឹមត្រូវគឺគ្រាន់តែនិយាយថា I am Cambodian. ខ្ញុំជាជនជាតិខ្មែរសរុបមកគឺ I am from Cambodia ឬ I am Cambodian. ទាំងពីរនេះត្រឹមត្រូវដូចគ្នាតោះអនុវត្តទាំងអស់គ្នាសាកល្បងសរសេរឈ្មោះប្រទេសនិងសញ្ជាតិរបស់អ្នកចូលក្នុងសៀវភៅឬសួរមិត្តភ័ក្តិរបស់អ្នកថា Where are you from? ជួបគ្នានៅមេរៀនក្រោយ។